បាទសួស្តីបងប្អូនបាទឥឡូវនេះយើងចូលដល់វគ្គបន្តទៅក្នុងការគណនីអង្គការលំហាត់ទី30ភាសាលោកគ្រូថតបានតែជាងកន្លះម៉ោងទេព្រោះចាប់ពីមួយម៉ោងទៅខាងក្រុមហ៊ុន Facebook គាត់លេងសើចជាមួយខ្ញុំណាឈឹងយើងក៏ជាផ្អាកទៅអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាអើស្គាល់មើលដែរកាលណាយើងមើលយូរពេកក៏វាអាចក្តៅទូរស័ព្ទអញ្ចឹងណាអញ្ចឹងយើងមើលត្រឹមកន្លះម៉ោងអញ្ចឹងទៅដើរលេងជុំចាំមើលទៀតបាទណាអូខេឥឡូវនេះចូលរំលងទី30បងប្អូនជាអានធានអត់បងប្អូនពេលប្រឡងបងប្អូនអានធានបងណាបងប្អូនអត់អានធានចប់ហើយយល់ទេនឹងឯងអង្គដេក្រានអឺសេគុន XDX ហើយនឹងអាប៉ានីនឹងឯងប៉ុណ្្នឹងអឺអូកំបើសិនជាដាក់លឹង X វិញលំហាត់នេះប៉ះសក់លំហាត់នេះដល់ចឹងនេះពីព្រោះអីពីព្រោះតែរវេឃើញតែអត់ទេតែរវេឃើញអាមុខដល់ពេលអាក្រោយជាប់ហ៎អញ្ចឹងវាអត់ចូលលើហ៎អញ្ចឹងគឺអត់ចឹងតើប្រើផ្នែកហើយប្រើផ្នែកស្រួលមកស្រួលអត់ចឹងទៀតអូនហាក់ខ្លះផ្នែកក៏ចេញដែរប៉ុន្តែកម្រនៅពេលដែលតាមធម្មតាអត់ចេញគឺផ្នែកក៏តែចេញយល់ទេហើយចាំផ្នែកអត់ចេញទៀតបើផ្នែកអត់ចេញទៀតឲ្យអ្នកដាក់នឹងដោះខ្លួនឯងមានមានលំហាត់ខ្លះខ្ញុំប្រើរហូតដល់ផ្នែកដោះអត់ចេញលំហាត់នឹងបោះសាំងកពួរសិលយកមកសួរដល់ពេលសួរនំខ្ញុំសួរថាយកចេញគ្រូណាខ្ញុំរកឈ្មោះគ្រូវាថាមិនមែនគ្រូពេញតែក៏មិនមែនគ្រូនៅក្បែរដែរគឺគ្រូសាំងកពួរឲ្យគ្រូសាំងកពួរអ្នកដោះតាមពិតលំហាត់នឹងគេជុចម៉ាស៊ីនណាជុចម៉ាស៊ីនມັນឃើញចម្លើតោះដៃដោះអត់ចេញទេយល់អត់ចាំខ្ញុំយកលំហាត់នឹងឲ្យតែឥឡូវនេះភ្លេចបាត់ហើយលំហាត់នឹងសេះសួរតែឥឡូវគាត់ទៅទូគីបាត់ហើយគាត់នឹងគាត់រៀននៅបាក់ទូតែឥឡូវគាត់ទៅទូគីគាត់មកជួយអាហារកោណាសិបបាត់ទូតែគាត់រៀនគូមួយខ្ញុំគាត់ក៏ទៅទូគីនេះគាត់ជឿខ្ញុំទៅដែរមិនជឿទៅទូគីឯងជឿខ្ញុំញ៉ាំឲ្យតែញ៉ាំនេះពេលនឹងហើយសួរវាអនចិត្តប្រសាវីអូអូខេឥឡូវនេះអេស្មាប៉ុណ្្នឹងណាចាំបងប្អូនទៅមិនអូនដេរវេមែនទេដេរវេឬក៏តាងក៏បានដែរមកអេមកបងធ្វើម៉េចអានេះអឺតែគុណអេដកជាមួយនឹងលិន3ដេអេដេអេអាហ្នឹងទៅដេរវេឃើញអីអឺគុណអេព្រោះអេដេរវេលិនអេឃើញហ្មងសូនពួកវាជាលេខតែរវេលលេខ0ណាមែនតែរវេលលេខ3នេះចេញស្អីទេតែរវេលលេខ3គឺ0ហើយលើនេះតែរវេលអានេះអឺសេចគុណអេដល់ពេលតែរវេលលេខ3គឺ0អញ្ចឹងរឿងអីគេរឿងអឺសេចគុណអេដកនឹងលេខអីលេខ3បងប្អូនបងប្អូនដល់ពេលដល់បងប្អូនចេះអញ្ចឹងណាបងប្អូនរៀនអង្គក្រាលហាចេះណាបើគេចពីតាងបានកំតាងមែនតាតាងខុយតាងវាស្រួលហើយស្រួលយល់បន្តែចេះលឿនណាហើយលឿននេះអូខេមកស្មើអានេះចេញឯគេពីរដងឬអុយគឺអឺសេគុន x ដកលឹងអីលឹង3ពុកអីពុកសេចប់ទី2ទី2ប្រមុតដឹងតែមិនហ្នឹងតែវាទី2មែនទេគឺតាមមែនទេអូខេអញ្ចឹងយើងនឹងតាមអញ្ចឹងបងរត់បងរត់អាចមកធ្វើនេះតាមអឺអឺនេះរត់ក៏បានដែរអូនេះរត់មកលឿនរត់ដូចគ្នាហ្នឹងចាំដឹងថាមិនចឹងណាអូសេសអធំធំបាទអត់អូទីទៀតយើងនៅចូលទី31អឺបងប្អូនលំហាត់ច្រើនណាមិនអត់បានខាងនេះដើរដើរទេណា
ហើយបែ100ហើយហើយបូកជាមួយនឹងអា online ថែមទៀត100ទៅតោះលឿនណាហ្នឹងហើយត្រូវហើយអានមកហ្នឹងហើយមកអូខេបាទអញ្ចឹងលោកគ្រូត្រៀមណាអូនបងត្រៀមថតសន្លឹកណាបាទមួយនាទីទៀតគឺត្រូវបានបញ្ចប់ហើយអញ្ចឹងយើងថតសន្លឹកមុននឹងយើងចូលទី31អឺរីកអូនឆ្ងល់អីសួរគ្រូហើយណាអឺចាំតិចទៀតលោកគ្រូបន្ថែមក្បួនរៀនតិចទៀតឲ្យស្ដាប់ព្រោះណាឲ្យធ្វើតាមអឺមកតែដៃតោះគ្រូនិយាយចង់រៀនបកាយឬក៏រៀនចេះជាបទពិសោធន៍របស់ខ្ញុំចំណុចមួយដែលសិស្សរងថ្ងៃគាត់រៀនខ្សោយមានតែមួយគត់គឺគាត់រៀនហើយគាត់អត់សួរគ្រូអ្នកទាំងអស់នេះកលែងមើលអញ្ចឹងតែអ្នកបកាយផងដែរអ្នកបកាយលើកលែងអធិលំហាត់ហ្នឹងគាត់ដោះអត់ចេញគាត់ថាគាត់តាំងតាមត្រង់ខ្លាំងហ្នឹងគាត់សួរណាហើយអានោះអ្នកបកាយហ្នឹងហើយហើយយើងក៏មិនបន្ទោសគាត់ដែរអ្នកបកាយប៉ុន្តែអ្នកខ្សោយវិញអ្នកខ្សោយវិញគឺថាមិនខ្ចីសួរហ្មងនិយាយទៅក្នុងវិទ្យុគឺអត់សួរទេអញ្ចឹងគាត់ភ្លេចគិតដែរគាត់ភ្លេចគិតថាអង្គនៃការរៀនមានអីខ្លះមើលអ្នកនំឆ្លើយអ្នកតោះនេះដឹងរឿងអីមានដឹងរឿងអីមានអីខ្លះមានសុខចិត្តពុកលីកមាន4មែនទេគឺស្អីគេស្ដាប់គិតកត់អីទៀតសួរមែនទេប៉ុន្តែអ្នកតោះនេះគុំភ្លេចរៀនឆ្លើយហ្មងព្រោះសំណួរខ្លះអ្នកតោះនេះសួរអញ្ចឹងទៅសត្វតនឹកឃើញទៅវិញអញ្ចឹងឆ្លើយបានឆ្លើយបានអញ្ចឹងរៀនសួរលោកគ្រូខ្ញុំសួរលោកគ្រូមួយបើសួរលោកគ្រូប៉ះជើងមួយមើលដល់សួរទៅសាប់អូខ្ញុំយល់ហើយគ្រូណែអាហ្នឹងក៏មានដែរអញ្ចឹងណាមែនអត់ដែរគាត់ចង់សួរតែដល់សួរទៅគាត់ថាមកនិយាយគឺយល់បាត់ឬយល់បាត់ទេអញ្ចឹងវាផ្ដោតចម្លើយមកវិញអញ្ចឹងបានថាពេលខ្លះសួរហើយអាចចម្លើយតែយើងគិតថាយល់ហើយអាហ្នឹងបាច់សួរក៏បានដែរប៉ុន្តែយើងឆ្ងល់នេះរត់ដោះចឹងឯងអូយអូយបាក់យល់ហ្នឹងអញ្ចឹងអាចសួរបានកុំដល់ពេលលំហាត់សេរីហ្នឹងវាអស់ហ่ะវាអស់ទៅហ่ะវាចូលដល់លំហាត់100ជាងដល់100ជាងទៅឆ្លងលំហាត់ទី1បែរដល់ទី1វិញខាតពេលណាអញ្ចឹងពេលដែលក្នុងកំពង់រៀនហ្នឹងយើងរត់ចងល់ឲ្យបានសួរមកហើយគំគិតតាំងលោកគ្រូថតវីដេអូចឹងសួរទៅអីទៅលោកគ្រូខ្លាចប៉ះពាល់ដល់វីដេអូលោកគ្រូបងអូនកំប្រាទស្សនៈអត់មានប៉ះពាល់ទេសម្បីឡាយក៏ដោយសួរមកបើសិនជាខ្ញុំតល់ពីប្រាប់តតល់វាមានស្អីក៏បានគាត់និយាយថាតល់ហ្នឹងប៉ុន្តែរឿងមួយដែលអស់ចានៅពេលដែលយើងចេះឆ្ងល់មិនធ្លាប់បងអូនមុខវិជ្ជាខ្លះខ្ញុំរៀនអត់ចេះដូចបងអញ្ចឹងខ្ញុំរមូលហេតុហើយមានអត់ចេះអញអត់ដៃសង្គមតោះហើយចង្កាស្អប់គ្រូនឹងហ្មងគាត់ឃើញមុខអត់មានតម្រូវទេអញ្ចឹងណាស្អប់គ្រូរៀនចេះកតាហ្នឹងអញ្ចឹងអញ្ចឹងមកពេលខ្លះពេលខ្ញុំស្ដីឲ្យគេទៅមិនទេខ្ញុំស្ដីឲ្យគេអញ្ចឹងហើយខ្ញុំទៅលួងគេវិញខ្ញុំផ្លាច់គេស្អប់ខ្ញុំកាស្អប់គេរៀនចេះវាបាបទេអញ្ចឹងបានថាពេលខ្លះវាត្រូវស្ដីឲ្យបើមិនស្ដីឲ្យទី12ទៀតចូលបរិញ្ញអត់កាប់បរិញ្ញពេលឆៃបើពឹបនិយាយក្នុងវីដេអូទៀតអត់មានអត់មានបរិញ្ញអត់កាប់ស្ដីឲ្យទីទៅស្ដីឲ្យជំនុំខ្លួនញើស្ដីឲ្យជាខំតែដល់ពេលនិយាយហេតុផលទៅវាក៏ញឹមមក
ចឹងមកថាវាអត់ជុលអត់ជុលអត់ជុលប្រងៃវាអត់ជុលប៉ុន្តែប្រឹងជុលតែប៉ុតអត់សូវយល់តែប្រឹងជុលអត់សូវអត់សូវយល់ពីសោះណាខ្ញុំហ្នឹងហើយអ្នកបកាយគេកត់សំបីតែមកសឹកមកខាងគ្រូទសេស្ទេមកគេកត់ឯបាយយើងសឹកខ្សោយបាយយើងគុំឆៃទៅហើយអត់មានឧទាហរណ៍ចេះស្ដាយអញ្ចឹងអ្នកនៅទីនេះមិនអញ្ចឹងទេណានេះខ្ញុំនិយាយចេះស្ដាយព្រឹកមិញសឹកខ្ញុំនៅសាលារបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាត្រៀមថតតោះចាប់ដើម1 2 3ថតមកមុនគ្រូលោកមកណៃមើលណាធ្វើម៉េចក៏មកលើពី40នាទីតែលើពី40នាទីគឺអត់ទៅទេបាយដៃយល់ហើយមិនបាក់ចិត្តទេបើរៀននៅនឹងយល់ឆ្លាក់ជាតិយល់ហើយជាតិខ្ញុំទៅខ្ញុំຕົកហើយទៅតែបើរៀននៅនឹងអត់យល់ហើយលំហាត់ដាក់ជាតិធ្វើចេញទេធ្វើចេញទេជាខ្ញុំទៅធ្វើចេញទេជាខ្ញុំទៅហ្នឹងហើយមិនខ្ញុំអ្នកប្លោកទេជួយទៅអូខេបាទបានណាជាលោកគ្រូចូលទីហ្មងបង31អើ31 32 33 34សេរីអញ្ចឹងខ្ញុំចែកឲ្យមួយហើយសុំឲ្យមានសិស្ស2ទៅ3នាក់ឡើងបន្ទាប់ពីខ្ញុំអូខេមកត្រៀមថ្ងៃនេះហៅលីដឺលីដឺក្រោយផុតត្រៀមអញ្ចឹងមើលមួយឲ្យយល់ព្រោះលំហាត់នេះសេរីដូចគ្នាទាំងអស់បាទអញ្ចឹងខ្ញុំដាក់ឲ្យហើយរៀបគឺឡើង32ចំកែ31មក31អង្គតារាអានេះក៏ចូលចិត្តចិត្តដែរបង2 x បូក3លើ x បូក1ដែរបាទអូនមើលមកឃើញទេអ្នកនរគ្នាអ្នកនរនេះធ្វើអង្គតារាទម្រង់ពភមានខ្លួនណាបើសិនជាដើក្រេអាលើធំជាងអាក្រោមឬក៏ដើក្រេវាស្មើគ្នាគេចែកប្រហូតទៀតយាយតែមកនឹងមិនកាមាយូរទេតែប៉ុណ្្នឹងយល់អត់ដល់មកចេញហើយតែមកដើក្រេអាលើតោកជាងអាក្រោមត្រូវតតាំងត្រូវតែតាំងថ្ងៃមុនសិររត់នៅនៅមណ្ឌលគិរីគាត់ធ្វើលំហាត់ជាមួយគឺដើក្រេអាលើទៀតជាងអាក្រោមពួកអាក្រោមដើក្រេទី2អាលើដើក្រេទី1គាត់ឆាប់ស្រួលគាត់អត់ហើយដែរមើលទៅស្រួលតែប្រប់លុបឲ្យគាត់ទៅវិញអញ្ចឹងសរុបមកគឺយើងតាងយល់ណាហ្នឹងហើយហើយតាងយ៉ាងម៉េចទៅទៅមើលទៅមើលអ្វីដែលខ្ញុំបង្ហោះហ្នឹងទៅឥឡូវបន្តតួបហើយមកចាប់ដើមចែកប្រហូធាចែកប្រហូធាកុំប្រើភាសាថាអត់ចេះចែកបើអត់ចេះចែកបានន័យថាម៉េចខ្សែកោងហ្នឹងមិនអលងអស់ទេព្រោះខ្សែកោងតាក់ទងនឹងការចែកប្រហូធាដែរហ្នឹងយល់អត់ជាសេះអានគុំសាក់ឥទានមែនអត់អូខេមកចែក 2x អូនមួយគាត់សួរថាលោកគ្រូចែកឲ្យគេមើលអេបាទចែកឲ្យគេមើលទៅមានទៅស្អីបងនិយាយតាមវីដេអូបើសិនជាស្មីបានមើលវីដេអូហើយសុំមករៀនឲ្យជាងគាត់ផងបើសិនជាអូនបានមើលវីដេអូនេះអូនក៏ងាយមុខចេញហ្នឹងហើយដាច់គុំចោលហ្នឹងអញ្ចឹងអូនមករៀនឲ្យជាងគាត់ណាហ្នឹងហើយនេះជាសារមួយលេខមែនអូខេមកឥឡូវយើងមើលយើងមាន 2x + 3 + x + 2អូនបងពេលដែលយើងចែកប្រហូធានេះគេមើលតែក្បាលមុខនេះគេទៅធ្វើម៉េចឲ្យអា2នឹងដូចគ្នា
ខ្ញុំមិនខ្វល់តែកូនបានទេខ្ញុំទៅតែខ្វល់ថាធ្វើម៉េចឲ្យពីរដូចគ្នាសិនយល់អត់ឥឡូវយកកូននឹងបានទៅដូចគ្នាកូននឹងពីរបងអើកូននឹងពីរពីរកូននឹង x 2x បោះមកដកបាន 2x សុំឲ្យច្បាស់អាកន្លែងហ្នឹងមើលឃើញទេកូនមក 2x តែបោះមកដក 2x យកនេះកូននេះទៀត2កូននឹង1គឺ2បោះមកដក2សរុបនេះអស់ហើយអស់សរុបបាន3ដក2គឺបាន1លេងទីចៃដេញដាច់ហើយពីព្រោះដើរក្រេអាក្រោមដើរក្រេ1អានេះអានេះដើរក្រេ0ព្រោះអានេះមានន័យថា x 0ចេះចិត្តដើរក្រេវាមិន0ព្រោះ x ចៃកូន0 1 1 0 1 1ចិត្តដើរក្រេ0អានេះដើរក្រេ1ចៃដេញបានហើយពីព្រោះដើរក្រេរបស់សំណល់វាទូជាងទូចៃប៉ុន្តែតើដាក់ចិត្តស្អីអត់ទេអញ្ចឹងមានន័យថាគេសេមិនអាហ្នឹងគឺពី x បូកជាមួយនឹង3ចៃឲ្យ x បូក1ស្មើអីស្មើផលបូកជាមួយសំណលលើx បូកបានបូក1ហើយបងប្អូនលេងដល់អាំងហ៎បងប្អូនដល់អាំងគេអាំងហើយចានេះ d អាំងមកចានេះថែមអី d a ចិតស្មើមកអាំងហ្មងហើយ d អី d a ថាដាក់អីគេបងចោផងចឹងបងចោអានេះខ្លះមកតិចទៅចឹងណាមកវារំលោភមួយអាំងពីក្រៅនេះបងប្អូនមើលមើលឃើញគេស្រួលហើយមានស្អីបបាក់ប៉ណ្ណឹងអានេះចាយឲ្យគេមើលក៏ចាយទៅមិនចាយអត់អាំងតែក្រាមនេះមហាស្រួលស្មើអីបងអានេះ2ជាលេខទុកដល់តែអានេះបញ្ចូល derivation x បូក1 derivative បង d អី d x លើអីលើ x បូក1ពេលដែលបញ្ចូល derivative មើលសិនអេបូក1ពេលដែល derivative ឃើញបាន1ដូចអត់ដូចហាក់ក្រោមនេះដែរអញ្ចឹងបានជាប្រើចេញមកចេញលិនណាអញ្ចឹងនេះស្អីគេនេះអានេះដល់ក្រៅវានេះរត់ចូលសាហាវណាវា dx ហ្នឹងនៅក្រៅព្រោះវាស្ដោតចាប់ពីយល់ហើយអញ្ចឹងអានពីក្រៅពីចេញពីអីពីអីព្រោះអានពីក្រៅលេខចេញអសចុះអានេះចេញអីចេញលិនតម្លៃតែការនេះអេបូកមកបូក1បូកអីបូកសេអូនណាមកសុំមកតម្លាក់បិទចុះសិនបងប្អូនដែលអត់សូវស្ទាត់អង្គការសុំមើលហេតុអីបានជាគេចូលចិត្តធ្វើតាមបញ្ចូល derivative មកដាក់ឡើងនេះហេតុអីបានគេឲ្យត្រូវឲ្យយើងចេះបញ្ចូល derivative មុនតាមបតាំងស្រួលទេហេតុអីបានជាគេឲ្យយើងដឹកដៃយើងឲ្យចេះអាហ្នឹងពីព្រោះមកដល់ឡាញនេះមកដល់ឡាញនេះបើនេះដល់នេះទៅតាំងណាពីនេះគឺវាឯកកោតែម្ដងពេលដែលយកអានេះទៅតាំងអានេះវាតាំងណាមែនអត់អញ្ចឹងវាទៅជាអង្គការនឹងបាច់ទៅជាពីរបាក់បាត់មកបាក់នេះហើយមកបាក់នេះទៀតអញ្ចឹងវាបបាក់ធ្វើយកអានេះទៅតាំងបបាក់ធ្វើណាដោយសារអីធ្វើអានឹងហើយហើយបានមកជួបមួយពីរហើយចាំមកញុកទេរវេចូលហើយចេញម្លងមិនស្រួលចឹងហើយបានគេឲ្យសិស្សចេះ derivative ញុកចូលអង្គការហ្នឹងប៉ុន្តែប្រយ័ត្នរឿងមួយមើលកំប្រិចអ្វីដែលខ្ញុំនិយាយគឺជាល្បិចឧទាហរណ៍ពីក្រោមនេះលេខ2នេះ 2x អ្នកដងនេះ derivative ឡៃនេះអ្នកដងនេះដឹងថាលើសមកនេះ derivative អានេះលើស2បាត់ហើយអានេះមានតែ1ទេធ្វើមិនដល់ពេលទៅដើមវិញក្រោមមកដាក់ពុកចប់ផ្លឹបផ្លឹបបោះចែករួចខ្លួននេះរួចខ្លួនឃើញអត់ចឹងសុំ derivative នឹងមើលផងចឹងណាតែ
អត់ទេនេះរវេនោះឃើញបានមួយហ្នឹងហ្នឹងចាំនេះគុំលុបហ្នឹងករណីប្រសិនបើពីមុខហ្នឹងវាមានមេគុណអូខេបានអញ្ចឹងកត់ដល់ចប់ហើយអញ្ចឹងឥឡូវនេះចុងដោបាទមីស្ទ្រីបាទអញ្ចឹងលោកគាត់ទៀនឲ្យហើយធ្វើមកអឺឡើងដល់12ហ៎ឡើងពីនេះហ្នឹងហើយឡើងពីនេះស្ទ្រីបមួយហើយនឹងអឺស្ទ្រីបអត់ច្រឡំអឺស្ពនបាទឡើងពីស្ទ្រីបអាហ្នឹងអញ្ចឹង32 ឯងទៅក្រៅ 2x + 3 លើ x + 1ជួយស្ទៀងទៀនបងអូនយ៉ាពួកកាប់ទៀនខុស33ឯងទៅក្រៅ 4x + 3 2x + 1មកឡើងពីនេះសាមពីសាមពីពួកគាត់ឈាមតែសាមពីអូស្រីនេះអា 3x តើគ្រូអានោះ 3x បូកអូនៅជាប់គ្នាចានេះបាន2ហ៎នេះ3ហើយនៅជាប់គ្នានេះ5មកឡើងមកមកដល់នេះរីនេះអូនបាទមកមកកណ្ដេះជោគបាត់អូនបងធ្វើបណ្ណាក់មួយគាត់ចៃឧទ្យាគេមើលមកណាហ្នឹងហើយអូខេបើវល់ទៅណាបងវល់ទៅមីស្ទ័ររីតិចមកដើម្បីឲ្យឃើញគាត់បងវល់ក្រោមនេះមកអត់ស្ងតិចទៀតតិចទៀតមកដើម្បីឲ្យឃើញគាត់អឺច្បាស់បាទប៉ណ្ណឹងមកច្បាស់អ្នកនៅកន្លែងធ្វើដែរទេណាដើម្បីស្ទៀងចម្លើយនេះ x មក34ចប់ប៉ុណ្ណឹងត្រៀមថតសន្លប់ត្រៀមណាថតសន្លប់ទៅហើយចូល34ចឹង34មួយទៀតបាទហើយហ្នឹងហើយមកអឺមីស្ទ័ររីចាប់ដល់បយលបយលអលឿនយកមកស្ដាប់អឺតាមលោកគ្រូនិយាយមិនយើងជួបអឺយើងមកចាធ្វើក្រេដូចគ្នាអាចធ្វើអីចឹងយើងចែកពីធៀមហ្នឹងហើយឬក៏ដើរក្រេអាភាកយកធំជាងអាក្រោមយកធំជាងអាក្រោមហ្នឹងហើយបានចែកយើងបានអឺពេលចែកមកអានេះវាបានដែលក្រែសុំមួយដែលក្រែមួយចឹងយើងចែកគ្នាតតែមកអញ្ចឹងយើងដាក់សំណងហ្នឹងនៅលើពីបែកតោះមកយើងយកអានេះយកមកដាក់ខាងមុខហើយទៅយើងធ្វើ delivery អាចូល delivery ចូល delivery អាចបង2 delivery តោះមក delivery អាហ្នឹងវាបានលឹកអាច2ហើយមិនមែនទេ delivery ទៅ delivery x + 2ហ្នឹងគឺឃើញតែមួយទេហើយបាន integral នៃអាប៉ុណ្ណឹងវាចេញលិនចឹងណាហ្នឹងហើយមែនទេវេហ្នឹងចេញ3ហ្នឹងចេញ3ហ្នឹងហើយអានទីក្រៅអីទៀតអានទីក្រៅដកដកឲ្យព្រីមដកនិយាយមកដក x + 2ព្រីមហ្នឹងលើ
និយាយតាមនឹងម៉ោតអីទេនិយាយម៉ោតអន្តិក្រាលនៃប៉ុណ្ណឹងអញនិយាយម្ដងទៀតមកម៉ោតអន្តិក្រាលនៃ3និយាយតាមនឹងម៉ោតអន្តិក្រាលនៃ3ដល់ហ្នឹងហើយអញបុក2ព្រឹមលើហ្នឹងហើយដេកអេដេកអញ្ចឹងអន្តិក្រាលមក3ចេញអីអន្តិក្រាល3ចេញ3អីអាចានោះអន្តិក្រាលបានដកលិនអានឹងបោះអាណានឹងបោះអាណាឥឡូវហ្នឹងបាទយល់ទេប៉ុណ្ណឹងយល់អត់អូខេបាទទៀតដៃនេះមួយអបអរណាបងโอเคไปพร้อมนะ
ហើយនឹងពិសីពិសីមកជើញអរលឿនអូនសុំមួយមួយកុំញាប់ពេកញាប់ពេកវាចាក់ច្រឡំហើយអ្នកដល់កន្លែងចាប់ដើមធ្វើទៅហើយត្រូវដាក់កូនដើរខ្លួនឯងទៅរៀនទៅបីឲ្យបាន 100% ទៅនឹងចេះហើយអត្តក្រាលហ៎អបអរបងអបអរឲ្យឃើញម្ដងអឺបើចាំទៅបើទៅស្អីផងទៅអ៊ីសៃកន្លែងប្អូនដែលលុបហ្នឹងប្អូនទៅលុបឲ្យស្អាតបាទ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 ប្អូននៅកន្លែងធ្វើបណ្ណៃមួយគាត់ទេដើម្បីដឹងថាចម្លើយគាត់ខុសឬក៏ត្រូវបើប្អូនអត់បានធ្វើអត់ដឹងទេស្អាតតែគាត់ធ្វើចប់មើលទៅអត់ដឹងខុសត្រូវហ្មងអត់បានធ្វើហ្មងមែនទេគឺផ្ទៀងបើនេះតែគាត់ធ្វើចប់យើងក៏ចប់ដែរពិសីដូចជាមែនទេហើយចែកបានទៀតអូនបាទចែកបានទៀតអូនលោកចៅចែងចែកបន្តពួកដើកេរស្មារគ្នាមិនចែកបានទៀតប៉ុន្តែបတ်មិនចែកបានទៀតទេបងដាក់លេខខុសប្រហែលលើប្រហែល5លើ3អូនគុណនឹង5លើ3ហ៎យល់ទេបាទចឹងអូនអើយលោកចៅចែងកញ្ញាចឹងអូនប្រគុណនឹង5លើ3ហើយបានគុណទៅស្រួលមកចឹងនៅសល់ដល់5x មែនអត់អាឲ្យយកលេខនេះគុណទៀតមកដកបានដក10លើ3ចឹងអត់ណាំហើយបានទូទាត់មកអូនត្រូវចាំថានៅពេលដែលគុណអត់ឃើញទេគេគុណជាប្រភាគេគុណជាប្រភាណាហ្នឹងហើយអត់ធ្វើហើយកុំមកកន្លែងគឺមើលឲ្យត្រូវសិនហើយទី2ឧត្តមឧត្តមបាទគ្រូឲ្យសិតអូនមើលគាត់ធ្វើតើគាត់មានបញ្ហាកន្លែងណាប្រាប់គ្រូជួយមើលគ្នាជួយមើលនេះទៅដល់ពេលគាត់ចាប់ដើមបញ្យលកុំឲ្យមានបញ្ហាចឹងការបញ្យលគឺចេញពី leader សាលាមុនតោះ36បញ្យលចប់ហើយបានរត់ហើយបានពិសេសចុងក្រោយគេឥឡូវលេខ36បាទគ្នានេះយើងឥឡូវយើងចូលរេក្រេទី2លើទី1អញ្ចឹងក្រេទី2លើទី1យើងយកវាចែករហូតគ្នាបាទអានេះ3អេក្រេអញ្ចឹងដើម្បីដាក់វាប៉ុនគ្នាអញ្ចឹងយើងគូសនឹង3អេក្រេ 3x + x ចេញដល់3អេក្រេហើយ 3x + 3ចេញដល់9អញ្ចឹងដើម្បីយើងសរុបមកគឺ 17x ហើយយើងគិតទៀតថាយើងដាក់ប៉ុន្មានហើយអានឹងវាចែកដាច់ដកទៅអស់អញ្ចឹងអានេះដកចឹងដាក់ដកដែរដក7គឺបាន x ចេញដក7ប៉ុន្តែពេលយើងបោះមកខាងនេះបូក7វិញដក7គឺនឹង3ឃើញដល់21បូកចេញបូក21វិញអញ្ចឹងសរុបមកឃើញ22អញ្ចឹងទៅពេលដែលយើងទៅសេចម្លើយយើងយកផលចែក e នឹងស្មើនឹងផលចែកបូកនឹងសំណងចែកនឹងតួចែកអញ្ចឹងយើងសរុបមកបានប៉ុណ្ណឹងហើយទៅហាងតិក្រានេះធ្វើប៉ុណ្នេះដក 7x ដក 7 អង្គក្រាមមកបានដក 7x ហើយ22លើ x + 3យើង
មុនអង្គតិក្រាមនេះយើងត្រូវពាក់នេះជា derivation អញ្ចឹងអានេះពេលយើង derivation ទៅវាឃើញមួយអញ្ចឹងយើងបាត់ចែកអីឯងអញ្ចឹងអានេះទៅពេលអង្គតិក្រាមឡើងទៅពីមុខបាទបាទអរគុណច្រើនបាទចែកដៃនេះតមួយបាទអូខេអានេះលើហើយនេះលើពីរហើយបងសេផងតតែតចាប់ដើមយល់ជួយមើលផ្សេងផងត្រឹមត្រូវហ្នឹងតើអានេះដល់ចែកពុទ្ធាដូចសិលាបាននិយាយអញ្ចឹងគឺយើងយក x + 2ចែកទៅ 2x + 3យើងត្រូវតម្រូវឲ្យបាត់ញ៉ាំតែនេះផ្សេងមួយទៅមួយលើ2ពេលតែយើងគុណទៅយកមួយលើ2គុណលើ 2x ទៅស្មើនឹងដក x យកស្មើ x x ប៉ុណ្ណឹងខ្ញុំដក x តែនេះចឹងដែរនេះដក3គុណនឹង1លើ2អញ្ចឹងដូច3លើ2ចាំបុកដល់3លើ2រួចនេះបុក3លើ2ទៅអរវត្តជាសិនតោះតោះមកយើងអឺតម្រូវទី8មកទី9លើ2បាទមកយើងយកតួចែកអាចយើងយកប៉ោចែកប៉ោចែកនេះដាក់មុខហើយបូកនឹងសំណល់ហើយលើចំណាក់ចែកបាទមកដាក់បុកនេះអីមកតោះមកយើងបើសិនតានេះយើងតម្រូវឲ្យចូលវិញ9លើ2នេះមិនតែយើងដេរវេ 2x ចេញទៅគេដល់3ទៅដេរវេលេខយើង0ដេរវេ 2x តែសំ2 22យើងស្រួលចោលសំ9 2ដល់ដើមវិញតបមកចូលរូបមន្តអឺលឹងអឺអ៊ុយព្រីមលឹងអ៊ុយស្មើលឹងលឹងអ៊ុយលឹង2ដល់លឹងអ៊ុយមុខសេលឹងអ៊ុយមុខសេតែពេលអញ្ចឹងយើងទៅជិះមកចំណាយចំណាយបាទតែដៃរត់មកបាទអឺមានសំណួរនេះយើងសត់សួរគាត់សួរថាគាត់សួរថាទៅកន្លែងកន្លែងគាត់សួរថាកន្លែងអញ្ចេះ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 ណាអញ្ចេះអញ្ចេះមកចូល DRV ដាក់យកហ្មងបានទេបានប៉ុន្តែបន្ទប់អូនគេត្រូវបានកាត់អញ្ចឹងគេអាចកាត់មួយបន្ទប់អញ្ចឹងមួយបន្ទប់ពេលប្រឡងថាជាតិមានតម្លៃងប់រស់លើអាហ្នឹងណាយល់ទេណាហ្នឹងហើយចិត្តដាក់មកដល់នេះដាក់តិចមកតក់តិចមកអត់មានអីរឿងមួយទៀតខ្ញុំចង់និយាយស្ដាប់ទៅទំនុកលំហាត់ហ្នឹងណាអត់ប្រមចូល DRV ទៅប្រើការតាំងឆ្ងាញ់តាំងប៉ុណ្្នឹងជាអុយអីណាត្រាងណាមកក្លុះបងអូនបងអូនធ្វើតាំងអត់ខុសទេប៉ុន្តែបងអូនស៊ីម៉ោងខ្លួនឯងហើយហើយដល់ពេលដែលបងអូនស៊ីម៉ោងបងអូនត្រូវដឹងថាលំហាត់គឺធ្វើអត់ហើយទេហើយដល់ពេលដែលលំហាត់ធ្វើអត់ហើយបន្ទប់បងអូនវាតាមហ្នឹងនេះជាសារមួយដែលខ្ញុំចង់ចែកយ៉ាយជាងគេត្រូវមកចូល DRV អត់មានអីប្រាកដទេបងអូន DRV ធ្វើម៉េចឲ្យដូចតាមវិញចឹងអានេះមានតែដេរវេទៅឃើញហ្មងដេរវេទៅឃើញ2ចឹងវាលើហើយព្រោះលើ9លើ2ចឹងយើងអានេះ9លើ2ចឹងដល់ពេលអានេះដេរវេទៅឃើញ2ចឹងវាលើចឹងយើងគុណ2ថែមហ្នឹងចឹង2សរុប2វានៅសល់9លើ2ដែរហ្នឹងចឹងសរុបអានេះឡើង9លើបាន9លើ4ចឹងណាហ្នឹងឯងធ្វើមិនទៅចឹងក៏បានដែរឬក៏ចេះក៏បានដែររត់អាកន្លែងនេះបងឯងដាក់9លើ2ដដែលហើយបានយើងចាប់ដាក់ដាក់មុខចោកដៃនេះ2មុខនេះយល់អត់រួចហើយដល់ពេលចម្រាស់ទៅជា9លើ4វិញត្រូវអត់បាទអញ្ចឹងក៏បានដែរធ្វើដូចខ្លួនក៏ត្រូវធ្វើដូចខ្ញុំនិយាយមិញនេះដាក់មុខចោកឲ្យគុណ2មុខហើយអានេះដាក់9លើ2ក៏ត្រូវដែរយល់អត់ហើយតែបើខ្ញុំនិយាយអញ្ចឹងព្រោះវិស័យគាត់ធ្វើអញ្ចឹងនេះបាទអបល់វិស័យគាត់ធ្វើអញ្ចឹងអញ្ចឹងបើវិស័យគាត់ធ្វើអញ្ចឹងគឺខ្ញុំនិយាយជាប់វិស័យតែម្ដងទៅកុំឲ្យដល់ពេលវិស័យគាត់មើលអានេះ
ខ្ញុំចេះដល់ពេលបើមើលបងគាត់ចុះវាមានអារម្មណ៍បែកអារម្មណ៍យល់ទេអូខេតោះចាប់ដើមត្រូវហើយដល់បញ្ចុះបន្តគឺប្អូនប្រុស3នាក់ដែលត្រូវឡើងបាទ